ហើយយើងចាប់ដើមមកមើលវិធីធ្វើទាំងអស់គ្នាណាបងប្អូន បាទ នេះបងប្អូន បាទគឺយើងមានបងទា បងមាន បាទគឺចំនួន 2 គ្រាប់ ណា បាទ អានេះគឺជាផ្លែដើម បាទគឺយើងចាប់ដើមពុះជាមួយនឹងផ្លែលឹកបាទចំនួនពីរចំទៀតបងប្អូនបាទហើយបន្តមកទៀតគឺបងប្អូនចាប់ដើមចោះវាបាទចោះរុនវាទាំងពីរនេះសាយើងសាំមានពីរផ្លែចេកយកបងប្អូនបាទយើងចោះវាឲ្យវាដាក់កាឡោនមកក្នុងថើជាមួយនឹងផ្លែចេកទៅបងប្អូនបាទ ជាមួយនឹងផ្ទាកន្ទុយក្រពើបាទបងប្អូនយើងកោសយកតាសាច់ទេណាបងប្អូនបាទយើងកោសដាក់ចូលឲ្យគ្រប់រន្ធទៅបងប្អូនបាទបន្តមកទៀតនឹងគឺបងប្អូនចាប់ដើមកោសជាមួយនឹង slot យើងចំនួន2គ្រាប់ដាក់មករន្ធមកគ្រាប់មករន្ធមកគ្រាប់ទៅណាបងប្អូនបាទ
Thank you.